ឆ្ងាញ់ណាស់កូន T-Bes Aloe Vera សម្រស់ស្រស់ស្អាតសុខភាពល្អស្ថាប័នអប់រំល្បីល្បីនៅចក្រភពអង់គ្លេសដាក់បង្ហាញឱកាសសិក្សានៅកម្ពុជាបាទកម្មវិធីពិព័រណ៍ការសិក្សានៅហារូបកោនៅចក្រភពអង់គ្លេសដែលរៀបចំឡើងដោយស្ថាប័នអប់រំ IDP កម្ពុជានៅថ្ងៃនេះតែម្ដងគឺចាប់ផ្ដើមនៅសាខា ACE សាខាទូតទំពូងហើយនឹងនាំមកនៅស្ថាប័នអប់រំពីអង់គ្លេសមកកាន់ក្រុងភ្នំពេញតែម្ដងដើម្បីផ្ដល់ប្រឹក្សាផ្ទាល់បង្ហាញនូវជំនឿសិក្សាគ្រប់កម្រិតចាប់ពីថ្នាក់វិទ្យាល័យថ្នាក់អប់រំវិជ្ជាជីវៈវគ្គខ្លីនិងកម្មវិធីសិក្សាថ្នាក់សកលវិទ្យាល័យព័ត៌មានអាហារូបករណ៍និងលក្ខខណ្ឌផ្សេងៗក្នុងការសុំទិដ្ឋាការទៅចក្រភពអង់គ្លេសមកកាន់សិស្សនិស្សិតនិងអាណាព្យាបាលនៅក្នុងប្រទេសកម្ពុជាកម្មវិធីនេះគឺជាវេទិកាដ៏ធំមួយប្រចាំឆ្នាំដែលបង្ហាញនូវឱកាសសិក្សាលំដាប់ពិភពលោកនៅចក្រភពអង់គ្លេសនិងរំពឹងទុកថានឹងមានអ្នកចូលរួមប្រមាណជា500អ្នកដែលបានទទួលនូវការចាប់អារម្មណ៍កាន់តែច្រើនឡើងជារៀងរាល់ឆ្នាំបាទក្នុងកម្មវិធីនេះដែរមានវត្តមានលោកជំទាវឯកអគ្គរដ្ឋទូតតំណាងចក្រភពអង់គ្លេសប្រចាំកម្ពុជា Tina Ritchell ចូលរួមជាកិត្តិយសបើកសម្ពោធកម្មវិធីព្រមទាំងមន្ត្រីមកពីស្ថានទូតតំណាងអាហារូបករណ៍ Chevening ផងដែរនេះគឺជាឱកាសដ៏ពិសេសសម្រាប់សិស្សនិស្សិតដែលមានបំណងចង់ទៅបន្តការសិក្សានេះបើតាមប្រសាសន៍របស់លោកម៉ៅស្រេងនាយកស្ថាប័ន IDP ប្រចាំប្រទេសកម្ពុជាហើយលោកបានបញ្ជាក់ផងដែរថាកម្មវិធីនេះគឺជាវេទិកាសម្រាប់ស្វែងយល់អំពីព័ត៌មានទាក់ទងនឹងការសិក្សានៅចក្រភពអង់គ្លេសការកើនឡើងនៃចំនួនអ្នកចូលរួមកម្មវិធីពិព័រណ៍ការសិក្សាបរទេសទាំងឡាយរបស់ស្ថាប័នអប់រំ IDP កម្ពុជាគឺបានបង្ហាញអំពីចំណាប់អារម្មណ៍របស់សិស្សនិស្សិតកម្ពុជាទៅលើវិស័យសិក្សានៅឯបរទេសនេះផងដែរដោយឡែកក្រុមការងារមណ្ឌលប្រឡង IELTS ប្រចាំប្រទេសកម្ពុជាក៏នឹងចូលរួមផ្តល់ប្រឹក្សាពីការចុះឈ្មោះប្រឡងនិងការត្រៀមប្រឡង IELTS អ្នកចូលរួមកម្មវិធីទាំងអស់នឹងមានឱកាសធ្វើ test IELTS តាមប្រព័ន្ធ computer ដែលហៅកាត់ថា CDI សាកល្បងដោយឥតគិតថ្លៃហើយ CDI គឺជាជំរើសថ្មីក្នុងការធ្វើ test IELTS គួរបញ្ជាក់ផងដែរថា IDP គឺជាស្ថាប័នអប់រំឈានមុខគេជុំវិញពិភពលោកក្នុងការផ្តល់ប្រឹក្សាព័ត៌មានទៅសិក្សានៅប្រទេសអង់គ្លេសអូស្ត្រាលីនូវែលសេឡង់កាណាដាអាមេរិកនិងអ៊ីឡង់ស្ថាប័ន IDP មានការឡាយប្រមាណជាជាង100ជុំវិញពិភពលោកនិងនៅអង់គ្លេសផ្ទាល់ក៏មានផងដែរសម្រាប់ការចុះឈ្មោះដោយឥតគិតថ្លៃនិងព័ត៌មានផ្សេងទៀតពីការសិក្សានៅបរទេសសូមអរលោកស្រីប្រិមិត្តសិស្សានុសិស្សនិស្សិតរបស់យើងចូលទៅកាន់គេហទំព័រ expo.idpevent.org/uk ឬតាក់ទងទៅកាន់លេខទូរស័ព្ទ077667 1672 1 2 2បាទសូមប្រកាសលេខម្ដងទៀតគឺ077667 1 2 2បាទបាទអរលោកលោកស្រីអ្នកនាងកញ្ញាបានស្ដាប់ហើយហើយជានិច្ចការខ្ញុំក៏សូមថ្លែងអំណរគុណដល់លោកម៉ៅស្រេងបាទលោកម៉ៅស្រេងតែងតែឧបត្ថម្ភដល់ទូទូអនឡាញ TNM ជារៀងរហូតបាទហើយជូនពរលោកឲ្យទទួលបានសុខភាពល្អបាទសូមជម្រាបផងដែរថា IDP នេះបាទ IDP គឺជាស្ថាប័នអប់រំមួយដែលឈានមុខគេហើយរហូតដល់មានបាទការឡាយរបស់ខ្លួននោះជាង100ឯណោះជុំវិញបាទលោកបាទហើយនៅអង់គ្លេសគឺមានធំនៅអង់គ្លេសចាក់ខ្ញុំលេហើយបើសិនជាសិស្សនិស្សិតយើងចង់ទៅរៀននៅឯបរទេសបន្តការសិក្សាថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ថ្នាក់បណ្ឌិតអីហ្នឹងគឺថាតំណាក់តំណងមក IDP កម្ពុជាទៅមិនខុសបំណងទេរាល់ព័ត៌មានរាល់សាលាល្អបាទដែលមានកម្រិតស្តង់ដារអន្តរជាតិគុណភាពអប់រំខ្ពស់ហើយជាពិសេសនោះការធ្វើតេស្ត IELTS គឺធ្វើតេស្តតាមប្រព័ន្ធកុំព្យូទ័រទំនើបបំផុតចុងក្រោយសតវត្សទី21គឺគេហៅថា CDI នេះបាទសម្រាប់ដែលសិស្សនិស្សិតរបស់យើងដែលចង់សិក្សារៀនសូត្រផ្នែកភាសាអង់គ្លេសពង្រឹងចំណេះជំនាញផ្នែកភាសាអង់គ្លេសនឹងការសាកល្បងធ្វើតេស្ត IELTS នេះគឺទំនាក់ទំនងទៅសាលា IDP ចុះបាទបាទអរលោកលោកស្រីអ្នកនាងកញ្ញា
យើងមានព័ត៌មានបន្ទាប់ទៀតដែលមិនចឹងឬក៏យ៉ាងម៉េចទៀតយើងគួរតែសុំសម្រាកសិនឬក៏យ៉ាងបាទបើសិនបាទលោកអគ្គយមមានអ្វីដែលជាការជូនដំណឹងបាទដល់លោកស្រីប្រិមិត្តយើងសម្រាប់កម្មវិធីផ្សាយជាបន្តបន្ទាប់នៅពេលស្អែកខាងស្អែកទៀតយើងអាចជម្រាបប្រិមិត្តនៅពេលនេះតែម្ដងបាទអ្វីដែលខ្ញុំសូមជម្រាបជូនបងប្អូនសាធារណជនឲ្យបានជ្រាបថាកន្លងមកទូទៅអនឡាញ CNM តែងតែផ្ដល់ព័ត៌មានពិតគ្រប់ទីកន្លែងអ្វីដែលចង់ជម្រាបបងប្អូនមួយទៀតថាបើបងប្អូនមានព័ត៌មានណាមួយមិនប្រក្រតីឬក៏យ៉ាងណានោះសូមឲ្យសូមតំណែងកាយឡ័យកណ្ដាឬក៏ខ្ញុំផ្ទាល់តែម្ដងគឺលេខ012 69 66 79ហើយនៅមួយខ្សែទៀតគឺ098 23 68 99ដែលលោកអ្នកអាច call គ្រប់ម៉ោងពេលវេលាផងដែរឬក៏បើក្រៅម៉ោងធ្វើការបើខ្ញុំមិនបានលើកខ្ញុំនឹង call ជូនបងប្អូនវិញជាជាក់ជាមិនខានហើយជាចុងក្រោយក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីទាំងអស់បាទជាពិសេសនឹងគឺ Embus for នឹងរៀបចំដាក់កម្មរៀបចំ sponsor ខ្ញុំចាប់ពីពីនោះតទៅទោះបីខ្វះខាតបន្តិចបន្តួចនៅអសរុទ្ធយ៉ាងណានោះក៏សូមអរគុណក្នុងនាមខ្ញុំជាអគ្គយុក្នុងនាមខ្ញុំតំណាងឲ្យកាយឡ័យកដាលក៏ដូចជាសហការីសហការនីទាំងអស់សូមជូនពរដល់ក្រុមហ៊ុន Aryong Pharma Cambodia បាទជាក្រុមហ៊ុនឈានមុខគេចែកចាយផលិតផលបាទអសតបាទជាអសតនឹងផងដែរអរលោកលោកស្រីនាងកញ្ញាដោយសារពេលវេលាមានកំណត់យើងខ្ញុំទាំងពីរនាក់សូមអរកាយនិងជម្រាបលាសូមអរគុណ